លោកអង្គខ្លាញ់សួរអំពីពាក្យថាសារព័ត៌មានពាក្យនេះតើគេច្រើនសរសេរនៅក្នុងកាសែតទាំងឡាយហើយគេមើលថាសារព័ត៌មានទូបង្គំជាខ្ញុំឆ្ងល់ថាសពអសពោហើយនឹងតពីមុខមានរលើតនេះតើប្រកបដូចម្ដេចបានជាគេមើលថាព័ត៌មានពណ៌បើគេសរសេរសារៈព័ត៌មានគឺខ្លះបើតាមទូលគុំខ្ញុំយល់វិញគួរសរសេរយ៉ាងនេះសារៈបរណៈដ៏មានគឺសរសេរពោសង្យោគសញ្ញាណរពីលើណហើយដល់ដោយខ្លួនដាក់លេខ8លើថាបរណដ៏មានឬសារប្រវត្តិបានសេចក្តីថាតំណឹងពិតប្រកបលោកយល់នឹងដោយយោបល់លោកក៏ម្យ៉ាងហើយលោកអង្គផាន់យល់នឹងក៏ប៉ុន្តែពិតនោះវាចេះទេសូមជម្រាបថាពាក្យនេះបើយើងចង់ហៅជាបាលីក៏បានជាសំស្ក្រឹតក៏បានឥឡូវយើងត្រូវថាសំស្ក្រឹតមុនចុះកុំអាននិយាយពីសារៈនិយាយទៅពីព័ត៌មានសំស្ក្រឹតគេហៅវර්តមានវត្តគឺអក្សរវហើយតនៅពីខាងជាប់វបានរនៅពីលើតដែលយើងហៅជើងរឬរផៈរបានសំស្ក្រឹតគេហៅរេផៈរេផៈហ្នឹងគឺរដែលសម្រាប់ឆក់សំឡេងទៅនៅពីលើតួបន្ទាប់នេះហ្នឹងគេសរសេរវតរពីលើតហើយមកមានឹងណអានថាវර්តមានវර්តមាននឹងបើជាបាលីវិញថាវត្តមានវត្តមានវតពីតម្រួតពីមកមាណគឺពាក្យដែលថាវර්តមាននេះហើយដែលបុរាណខ្មែរយើងយកវធ្វើជាពោគេមិនអាចទាញស្រៈអាយាមកទៀតទេគេនៅជាពោអញ្ចឹងវពោហ្នឹងក៏មកពីវគេថាបរតៈគេអានបរតៈបើចង់គេថាវរតៈអូយមានៈនោះមានៈនោះវាជាតួសុភិកតួបច្ច័យគឺមានៈបច្ច័យផ្សំនឹងវរតៈនឹងទៅជាវរតមានខ្មែរយើងយកវជាពោយកមកប្រើថាពណ៌ដ៏មានអានេះពណ៌ដ៏មាននឹងជាពាក្យសម្រួលតាមចាស់ទុំមកដូចជាបេតាហៅបៃតាមេដាអក្សរតតាគេអានថាដាអធិបតីអានទៅជាអធិបតីសេនាបតិជាសេនាបតីពីព្រោះសម្ដីហ្នឹងខ្មែរយើងពេញចិត្តនឹងទៅតទៅជាដព្រោះហេតុនោះឯងទាំងបាលីហ្នឹងក៏ដោយគេឲ្យផ្លាស់អក្សរពីរហ្នឹងបានគេហៅយកណែតន្តចៈជាមុទ្ធចៈឬយកមុទ្ធចៈជាតន្តចៈឯតន្តចៈនោះគឺអក្សរតព្រោះមុទ្ធចៈនោះគឺអក្សរដព្រោះហេតុនោះឯងចង់ផ្លាស់ដជាតក៏បានតជាដក៏បានតាមការស្រួលបើនិយាយពីបាលីវិញឧបមាថាដូចជាទុក្កតាំងទុក្កតាំងប្រែទៅថាអ្វីដែលគេពិបាកធ្វើដែលធ្វើបានដោយក្រដោយពិបាកអាហ្នឹងគេថាទុក្កតាំងគេនិយាយថាទុក្កតាំងកម្មំការហ្នឹងវាពិបាកធ្វើណាស់ប៉ុន្តែគេចង់ឲ្យសម្លេងនោះវាខុសគ្នាមិនដឹងជាពីកាលណាមកទេហ្នឹងគេឲ្យយកតជាដទៅជាទុក្កតាំងប៉ុន្តែដល់អានវាលឺថាតាំងដូចគ្នាប៉ុន្តែតាំងមួយសម្លេងចេញបពីទល់ថ្មិញអាហ្នឹងគឺតថតថណនោះតាំងមួយអក្សរដនោះយើងខ្មែរអានថាដជាតិដទៃគេអានថាតដែរប៉ុន្តែតហ្នឹងសម្លេងថាតបើថាជាបាលីថាតចុងមួយតថនោះគេអានថាតដាក់ខ្មៅអស់ថ្មិញទៅគាត់ដល់ទៅយល់ ឲ្យចេញពីក្មេងឲ្យលឺមកខាងក្មេងឲ្យថាចាអាមួយថាតានឹងខ្មែរមិនទៅរួចទេព្រោះហើយនោះបានគេរាប់ទៅជាដតែតាមពិតនោះសំឡេងនឹងវាជិតគ្នាទេប៉ុន្តែខ្មែរយើងវាទៅជាដទៅជាព័ត៌មានដល់ឥឡូវបង្កើតពាក្យឈ្មោះកាសែតគេហៅសារៈព័ត៌មានបានព័ត៌មាននឹងសំប្រែលោកសិនលោកសួរថាប្រែថាម៉េចព័ត៌មាននឹងវត្តមាននឹងវត្តមាននឹងប្រែថាអ្វីដែលកំពុងតែបើប្រែឲ្យច្បាស់មកថាបច្ចុប្បន្នបើនិយាយពីរឿងថារឿងបច្ចុប្បន្នរឿងអ្វីដែលកំពុងតែឥឡូវនេះអានឹងហៅវត្តមានគឺព័ត៌មាននឹងតំណឹងដែលថ្មីនេះតំណឹងដែលទើបនឹងកើតមាននឹងហៅថាព័ត៌មានប្រហែលជាលោកផាន់យល់ឲ្យកំដឹងអាត្មាប្រែមកគេថាវត្តមានសំស្ក្រឹតបាលីវត្តមានបើតាមនឹងដែលคล้ายមកជាព័ត៌មាននេះគួរអានព័ត៌មានបន្តនៅពីលើមកចិត្តគ្នាមកជាអក្សរចុះក្នុងវងសម្លាប់និយាយតាមខ្មែរត្រូវមកនឹងទៅម៉ាមាទៅជាម៉ាហេតុអីក៏ម៉ាពីព្រោះតាក់វានៅពីលើហើយវាជាប់ទៅជារូបផ្សព្វមួយហើយគេអានថាវត្តមានបរតមានប៉ុន្តែឥឡូវយើងថាមិនកើតពីព្រោះចាស់ទុំយើងហៅព័ត៌មានហើយយើងនិយាយថាព័ត៌មានវិញវាប្លែកទៅជាគេកែមិនរួចទេនេះហើយដែលអាត្មាតាមចំណាំជំរាបមកថាពាក្យណាមួយសម្ដីដែលយើងនិយាយតែវាជ្រុលហួសហើយវាខុសហើយនឹងគឺយូរឆ្នាំទៅយើងកែវិញមិនបានដូចពាក្យថាបតិញ្ញាណបតិញ្ញាណមេឃុំលោកគូលោកក្របីរហូតដល់មកបតិញ្ញាណអនុញ្ញាតឲ្យកុលបុត្របួសក្នុងសាសនានឹងក៏ហៅបតិញ្ញាណមេឃុំដែរបើនិយាយតាមពាក្យនោះវាមិនមែនបតិញ្ញាណទេសម្ដីខ្មែរគេអានបតិញ្ញាណពីព្រោះអក្សរតិវានៅពីលើអក្សរដេវានៅពីលើតមកតមតមាគឺជាវត្តមានអញ្ចឹងវាតនឹងមកតមតមាវាមិនមែនជាតមតមាទេប៉ុន្តែឥឡូវបើបុរាណថាព័ត៌មានដែរឯងទៅអានព័ត៌មានវិញមានគេថាយើងព្រិលដែលនិយាយដោយលោកអង្គផាន់សួរហ្នឹងក៏គ្រាន់តែបញ្យល់ទេមិនឲ្យថាព័ត៌មានទេបន្តិចលោកទៅថាអញ្ចឹងទៅបើបាលីដែលគេរៀនសពថ្ងៃហ្នឹងគេអានវត្តមានវត្តមាននេះជាឈ្មោះគេឈ្មោះវិផតអក្យាចំណែកខាងការបំបែកកិរិយាសព្ទដែលបារាំងហៅថា verb ជាពួកឈ្មោះម៉ូតឈ្មោះម៉ូតរបស់ verb នោះផងគឺបច្ចុប្បន្ន verb ណាបច្ចុប្បន្នដូចថាខ្ញុំទៅខ្ញុំធ្វើខ្ញុំឲ្យហ្នឹងគឺជាបច្ចុប្បន្នគេហៅវត្តមានគឺដូចជាព័ត៌មានអញ្ចឹងឥឡូវសារៈព័ត៌មានចុះហេតុអីទៅយកសារៈនមថៃគឺលោកអ្នកបង្កើតពាក្យយកថាព័ត៌មានដែលមានខ្លឹមសារដែលមានប្រយោជន៍ intéressant បារាំងថា intéressant ហ្នឹងព័ត៌តំណឹងអីមួយដែលគួរនាំយកមកថ្លែងយកមកឲ្យអស់លោកអ្នកទាំងអស់ឮរាល់គ្នាហ្នឹងបានជាបង្កើតបញ្ចូលពាក្យសារៈនេះមួយមកប៉ុន្តែដល់អ្នកអានទៅអានសារព័ត៌មានហ្នឹងមិនកើតទេអានហ្នឹងខូចហើយខូចសម្ដីមួយហើយនេះអាត្មាបានសរសេរបញ្យលមកលោកចាងវាងវិទ្យុនឹងច្រើនដងណាប៉ុន្តែគឺអ្នកអាននេះឯងគេមិនសូវយកចិត្តទុកដាក់ខ្លះក៏ថាសារៈព័ត៌មានទៅខ្លះថាសារព័ត៌មានទៅថាសារព័ត៌មានវាបាត់រទៅជាព័ត៌មានដែលរើសោជាថ្មីវិញពោះសារចុះសារឡើងដូចយើងថានិយាយពីសារឡើងជាថ្មីទៅមួយសារពីរសារសារហ្នឹងគ្មានរទេដូចជាសារស្រូវសារអីដែលវារើឡើងទៀតហ្នឹងគេហៅសារវាពីក្រោតអីចឹងទៅនៅចិញ្ច្រាំងហ្នឹងវាមានទឹកមានដីសើមចិញ្ច្រាំងហ្នឹងវានៅស្រស់វាដុះពីចិញ្ច្រាំងហ្នឹងឡើងទៀតគឺដុះភ្លាមចេញអោនទៅទុំភ្លាមមិនយូរទេក្របល្អិតល្អិតស្រូវហ្នឹងបាយឆ្ងាញ់បាទប៉ុន្តែវាពិបាកច្រូតណា អាហ្នឹងគេហៅស្រូវសាគេហៅសាស្រូវក៏បានគេសួរថាចុងអង្គហ្នឹងអីក៏ល្អិតស្មិញអញ្ចឹងតែទេអង្គសាស្រូវសាទេតលេងក្របស្រូវនឹងល្អណាស់អាហ្នឹងគេហៅសាហ្នឹងអត់រត់ទេពួកបើយើងអានសារព័ត៌មានក៏ដូចជាសារហ្នឹងអញ្ចឹងដែរគឺព័ត៌មានហ្នឹងគេរើសារឡើងជាថ្មីទៀតមិនមែនជាព័ត៌មានមានខ្លឹមមានប្រយោជន៍នោះទេខ្មែរចេះតែរំលឹកថាកុំឲ្យអានខុសអញ្ចឹងមួយចេះតែកញ្ឆក់ហើយនឹងបញ្ញត្តិចុះបញ្ញត្តិទៅណាគ្រាន់តែរៈនឹងលឺតែបន្តិចចង់មាត់ប៉ុណ្ណឹងសារព័ត៌មានកុំចាំសារព័ត៌មាននោះវែងណាព័ត៌មានសារព័ត៌មានសារទូរលេខសារទូរស័ព្ទសារប្រយោជន៍វាឥឡូវសារប្រយោជន៍សារទូលេខសារទូរស័ព្ទទូរៈលេខៈមកពីទូរៈប្រែថាពីចម្ងាយលេខៈថាសរសេរកាលនោះគឺថាប្រែឲ្យត្រូវនឹងពាក្យថា Telegram សរសេរមកពីចម្ងាយ Telephone និយាយឬខ្សឹបមកពីចម្ងាយព្រោះចុះបើថាទូលេខទូរស័ព្ទទៅវាទៅជាទូដាក់លេខទូដាក់នៅកវីអីទៅវាខុសគ្នាអញ្ចឹងបានជាតង់កុំចោលកុំអាលនឹងទៅប្រញឹកទៅណាអក្សរគេមានដូចជានិយាយទៅបែកជាអាត្មាចំណាំទូថាព្រះរាជអង្គការនៅព្រះបន្ទូលសូរសីហនាថព្រះបាទសម្ដេចអង្គអីគេចេញទៅនាមទៅមិនថាសូរសីហនាថទេសូសីហនាថសូរៈប្រែតែក្លៀវក្លាគេមិនមែនថាអង្គអាចតែក្លៀវក្លាសីហនាថថាបន្លឺកំជោឡើងដូចជាសម្រែករាជសីគឺគេយកព្រះរាជដែលជះអំណាចរបស់ប្រគូណានោះទុកថាមានដែលជះនោះផ្អេងក្អាងខ្ទោខ្ទរអីទៅវាដូចជាសម្រែកសត្វសីហៈដូចជាសម្រែកនិយងដូចបើអានសាណែសូសីហនាថនោះទៅជាលឺសីហនាថទៅវិញពីព្រោះសូដែលយើងលឺសូហ្នឹងអាហ្នឹងក៏ដាក់រពីមុខស្នូហ្នឹងក៏រពីមុខស្នូគឺដែលលឺមកពីសូចុះបើអានសូសីហនាថហើយទៅជាលឺសំឡេងសីហនាថទៅវិញអូយអ្នកអានហ្នឹងមិនដឹងជាខុសទេទុកជាគេនិយាយប្រាប់ថាខុសក៏ចេះមុខរឹងនៅនឹងមកអំពីប្រកាន់មានអ្នកព្រោះតែមានអ្នកហ្នឹងដូចជាអាត្មាជំរាបមុនអស់លោកក៏បានយកទៅរៀបរាប់ក្នុងសភៅទស្សនាបតីហើយអាត្មាសុំនិយាយពីមានអ្នកហ្នឹងបន្តិចចុះទៅកើតប៉ុន្តែច្បាប់យើងសាសនាយើងគេនិយាយចឹងមានអ្នកបាលីហៅមានអ្នកយើងប្រើមានអ្នកតាមសំស្ក្រឹតគេអានថាម៉ាណាស់អក្សរសគេនៅពីមុខមួយសនឹងឯងបើគេចង់ផ្លាស់ទៅជាវិសារជនីទៅជារះមុខនោះនឹងគេដាក់ហពីមុខបើយើងសេអក្សរបារាំងគេដាក់ហពីមុខដូចជាព្រះដូចជាដៃជះអញ្ចឹងគេសរសេរព្រះហ្នឹងគេសរសេរ P L E A H គេមិនដាក់ S ទេគេអានថាព្រះកុំឲ្យអានទុកដូចជារះមុខអក្សរហនោះឯងព្រោះសំស្ក្រឹតគេប្រើអញ្ចឹងសំជាតិហ្នឹងវារាយដល់ទៅសារព័ត៌មានសូមចាំអញ្ចឹងចុះគឺតំណឹងសេចក្តីអ្វីដែលមានប្រយោជន៍គួរចង់ដឹងគួរចង់ស្ដាប់អាហ្នឹងគេហៅសារព័ត៌មានកុំឆ្ងល់នឹងពាក្យព័ត៌មាននោះព័ត៌មាននឹងប្រែថាហេតុថាសេចក្តីថាដំណើរថារឿងដែលកំពុងតែមានកំពុងតែប្រព្រឹត្តទៅវត្តមានៈហ្នឹងថាដែលកំពុងតែប្រព្រឹត្តទៅដែលលោកទៅយល់ថាយកណមកដាក់ថាពរណៈមេដល់មាននោះវាទៅជាសម្បុរទៅវិញទៅមិនមែនទេយល់នឹងខុសទេហើយលោកថាសារប្រវត្តិនេះក៏ប្រើបានមិនអីទេសារប្រវត្តិទេក៏ប្រែថាតំណឹងដែរសំស្ក្រឹតហៅប្រវរិទ្ធិយើងយកវជាពោទៅជាប្រព្រឹត្តដែលយើងថាប្រព្រឹត្តសពថ្ងៃនេះ បើជានាមស័ព្ទគេសរសេរប្រព្រឹត្តការប្រព្រឹត្តសេចក្តីប្រព្រឹត្តចុះបើជាកិរិយាស័ព្ទគេហៅអភន្តរកិរិយាគេសរសេរប្រព្រឹត្តមកអំពីពាក្យថាប្រវរិត្តសំស្ក្រឹតអបវត្តិអបាលីហប្រវត្តិសំស្ក្រឹតថាប្រវរិទ្ធិឥឡូវបើលោកចង់ឲ្យថាសារប្រវត្តិក៏ត្រូវដែរប៉ុន្តែគេមិនបានប្រើដែរយើងបង្កើតទៀតវានាំឲ្យទៅជាមួយជាពីរសូមជ្រាបប៉ុណ្ណឹងលោកនេះសួរមានប្រយោជន៍ដែរពីព្រោះលោកចេះឆ្ងល់នេះសំរុំគួរដោះស្រាយ។